មន្ត្រីចាស់មន្ទីរឧស្សាហកម្មបុកគេរបួសរួចបើកិច្ចខ្លួនច្បាប់កំណត់ថាមានស្ថានទម្ងន់ទោសត្រូវជាប់ពន្ធនាគារចាឃើញថាជាមន្ត្រីដែលចេះដឹងនឹងច្បាប់ផ្សេងផ្សេងហើយបែរជាបុកបងប្អូនប្រជាពលរដ្ឋថៃគាត់កិច្ចខ្លួនទៅវិញចាប៉ុន្តែពិតជាសោកស្ដាយដែរចារត់កិច្ចខ្លួនមិនរួចទេបងប្អូនប្រជាពលរដ្ឋគាត់ធ្វើការសហការគ្នាគាត់ចាប់ក្រោយពីបានរត់កិច្ចបានប្រហែលជា500ម៉ែត្រចាមន្ត្រីមន្ទីរឧស្សាហកម្មដែលស្រវឹងបើករថយន្តបុកម៉ូតូ2គ្រឿងបណ្ដាលឲ្យមនុស្ស2នាក់របួសស្នាររួចហើយបើកិច្ចតែត្រូវប្រជាពលរដ្ឋខត់ខ្លួនមកវិញនោះពុំត្រូវបាននគរបាលក្រុងតាខ្មៅខត់ខ្លួនទេហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 21:15 នាទីយប់ថ្ងៃទី3ខែមករាឆ្នាំ2018នៅចំណុចលើផ្លូវជាតិលេខ21ស្ថិតក្នុងភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលច្បាប់ចរាចរណ៍ផ្លូវគោកមាត្រា83ចា៎កថាខណ្ឌទី2ចំណុចខចែងថាអំពើល្មើសនេះត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ15លានរៀលកាលបើអំពើនេះប្រព្រឹត្តរត់គេចខ្លួនពីកន្លែងកើតហេតុក្នុងគោលបំណងគេចវេះពីការទទួលខុសត្រូវភាគច្រើនករណីគ្រោះថ្នាក់ចរាចរណ៍របួសស្រាលគឺនគរបាលពុំបានធ្វើការខាត់ខ្លួនជនបង្កទេគ្រាន់តែសម្របសម្រួលសំណងរដ្ឋប្បវេណីគឺបញ្ចប់រឿងបានចាស់លោកអនុសេនីយ៍ឯកសៀងរដ្ឋីនាយរងផ្នែកចរាចរណ៍នៃអធិការក្រុងតាខ្មៅថ្លែងថាជនបង្កមានឈ្មោះអឹមវណ្ណៈភេទប្រុសអាយុ55ឆ្នាំមានទីលំនៅនៅភូមិប្រៃសំរោង3សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលលោកនាយរងផ្នែកបានប្រាប់ថានៅមុនពេលកាត់ហេតុមានរថយន្តមួយគ្រឿងបើកបរដោយបរិសជាមន្ត្រីមន្ទីរឧស្សាហកម្មខេត្តកណ្ដាលបើកបររថយន្តម៉ាកបាឡែនពណ៌ទឹកប្រាក់ពាក់ស្លាកលេខកណ្ដាលចាស់ PA8278 លបឿនលឿនក្នុងស្ថានភាពស្រវឹងជោកជាំពីទឹកដៅចាស់ពីជើងទៅត្បូងក៏ជ្រុលចង្កូតទៅបុកម៉ូតូ2គ្រឿងដែលកំពុងបើកបរក្នុងទឹកដៅបញ្ច្រាស់គ្នាពីត្បូងទៅជើងចាំយ៉ាងពេញទំហឹងរួចបន្ថែមល្បឿនបើករត់គេចបានប្រហែល7500ម៉ែត្រត្រូវប្រជាពលរដ្ឋដេញចាប់ខាត់បានភ្លាមៗនោះកម្លាំងជំនាញចរាចរណ៍នៃអធិការដ្ឋានក្រុងតាខ្មៅបានចុះទៅដល់កន្លែងកើតហេតុធ្វើការវាស់វែងនិងយកម្ចាស់រថយន្តបង្កមកកាន់អធិការដ្ឋានដើម្បីធ្វើការសាកសួរចាត់ការតាមនីតិវិធីច្បាប់ជនរងគ្រោះមានឈ្មោះសេងសែនភេទប្រុសអាយុ34ឆ្នាំមានទីលំនៅនៅភូមិតំបន់មានជ័យឃុំសម្បត្តិមានជ័យស្រុកព្រមីហែកចាស់ខេត្តស្វាយរៀងត្រូវបានសាច់ញាតិយកទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកជ័យជំនះចាស់បាទតាក់ទងគ្រោះថ្នាក់ចរាចរណ៍ថាបើសិនជាគ្រោះថ្នាក់ចរាចរណ៍បន្តិចបន្តួចជាសុខចិត្តចុះមកបាទសម្ងំសម្ងំគ្នាទៅបាទមិនចាំមកខាងខាងមន្ត្រីជំនាញគាត់ចោះមកធ្វើការនេះទេគាត់ថាមិនចោះអស់លុយអញ្ចឹងប៉ុន្តែបើសិនជាគ្រោះថ្នាក់ចរាចរណ៍ហើយគាត់គិតវេះបាទបើជាចង់រត់គិតវាមួយករណីបាទករណីមួយមានន័យថាមិនទទួលខុសត្រូវបាទទី2គេថាគាត់ករណីគ្រោះថ្នាក់ចរាចរណ៍នេះជនបង្កគាត់ជាមន្ត្រីប៉ូលីសទៀតអញ្ចឹងណាបាទជាមន្ត្រីប៉ូលីសហើយមន្ត្រីមន្ទីរឧស្សាហកម្មខេត្តបាទហើយមានគេថាគាត់មានជាតិស្វាងក្នុងខ្លួនទៀតចាគាត់ជាតិស្វាងជោគជួមហើយបើក្នុងល្បឿនលឿនចាក្នុងល្បឿនលឿនទៀតបាទអញ្ចឹងច្រើនបន្តុកបើនិយាយពីច្បាប់វិញទី1គាត់បើកបោក្នុងគ្រឿងកណៃគ្រឿងស្វាងហួសកម្រិតទី2ជាមន្ត្រីប៉ូលីសមកបុកគេហើយមិនទទួលខុសត្រូវអឺសំទោសបាទមន្ត្រីឧស្សាហកម្មបាទបុកគេហើយមិនទទួលខុសត្រូវបាទហើយទី3គឺគាត់បើកក្នុងល្បឿនលឿនបាទបើនិយាយទៅយើងកន្លងមកយើងធ្លាប់ចែកកញ្ញាធ្លាប់ថាវិភាគច្រើនបុគ្គលមួយចំនួនណាឬក៏គេហៅជនមកកមួយចំនួនគាត់គ្រោះថ្នាក់ចរាចរណ៍គាត់អាងលួយអាងអំណាចអាងអីចឹងទៅគាត់បុកហើយគាត់មិនចោះមកចេញមកសមុលសមូលឬក៏គេហៅថាមិនទទួលខុសត្រូវទេពីច្រើនគឺគាត់បើករត់គេចតែម្ដងករណីបើករត់គេចនេះហើយដល់កន្លងមកថ្លៃតែតកើតមាននឹងបណ្ដាលឲ្យគ្រោះថ្នាក់ដល់អ្នកដទៃផ្សេងទៀតដោយសារតែកាលណាគាត់បើករត់គេចគាត់មិនមែនបើកយឺតទេកញ្ញាគាត់បើកលឿនដូចជាកន្លងទៅការឆ្នាំ2017បាទពាក់កណ្ដាលឆ្នាំ2017ហ្នឹងករណីបុគ្គលម្នាក់ដែលគាត់បើករះកញ្ញាបាទគាត់បើករះដោយគាត់បុកគេមួយហើយគាត់ទៅធ្វើអ្នកនៅតាមផ្លូវគឺរបួសអ្នកខ្លះដល់ស្លាប់ទាំងអស់
ប៉ុន្តែលទ្ធផលចុងក្រោយគឺថាគាត់មានវិបត្តិសេរីដោយសារតែជីវរដ្ឋគាត់ចាប់បានគាត់វាយកំទេចឡានហើយគាត់វាយគេថាវាយធ្វើទៅលើជនមកកណាធ្វើឲ្យមានប៉ះពាល់ដល់សតិអារម្មណ៍រហូតដល់អាចបាត់បង់ជីវិតទៀតបាទនេះគឺជាបញ្ហាចឹងហើយសូមចិត្តបាទសូមចិត្តបងបងដែលជាអ្នកបើកបរទាំងអស់ទោះជាស្ថិតនៅក្នុងគ្រឿងស្រវឹងយ៉ាងណាក៏ដោយគាត់ជាយ៉ាងគឺថាសូមចិត្តចោះមកចរចាគ្នាសមោកសមោកគ្នាទៅបាទគុំបើកិច្ចបាទគុំជិះវាឲ្យឆ្ងាយកាលណាយើងបើកិច្ចគឺធម្មតាឯងដងផ្លូវមិនមែនមានតែឯងទេគឺមានអ្នកដំណើរជាច្រើនទៀតនៅតាមផ្លូវអញ្ចឹងកាលណាគាត់បើកិច្ចគឺតែងតែប៉ះទង្គិចប៉ះពាល់ដល់អ្នកផ្សេង